ក្រាបគ្រប់អត់លោកពូម៉ាក់ពងញ៉ាំកាហ្វេពឹសទៅដោះគោខាប់ចា៎ transfer អាហ្នឹងញ៉ាំញ៉ាំទឹកដោះគោឲ្យចាក់ខ្វាយបំពងចា៎សិតតារបស់ដែលធ្វើអាយុខ្លីចា៎សំទោសម្ចាស់ហាងកាហ្វេបុរាណទាំងឡាយផងណាយើងដល់ពេលត្រូវយើងបដិវត្តឲ្យយើងអាចនៅកន្លែងដដែលបានទេអឺសួរថ្ងៃនឹងសួរទៅអស់លោកដែលស្ដាប់ខ្ញុំបាទចាអេមករហូតនឹងជឿចាអេអត់ទេបើជឿសួរថាជីងដងហើយនៅត្រៀមខ្លួនណា3ខែទៀតភ្លៀងហើយចាជីងដង3ខែខួងដងបដាលចាដងបដាល60ម៉ែត្រទៅក្រោម60ម៉ែត្រអូអស់លុយជាង1000ចាមានហើយចាម្ចាស់ខួងដងអ្នកដែលរស់ស៊ីខាងខួងដងចាអ្នកមានម៉ាស៊ីនមានអីស៊ីបានជាងមុនអត់ជួយប្រាក់ផងគាត់ពេលដែលយើងធ្វើយុទ្ធនាការសង់បុណ្យគុណប្រម៉ែធរណីប្រម៉ែគង្គាចាបានខួងឲ្យនៅមានពីណាគេដែលធ្វើធនាគារស្តុកទឹកទុកឲ្យនៅធ្វើបានមិនម្ចាស់ហើយបើសិនជា 10% របស់ប្រទេសធ្វើ181តារាងគីឡូម៉ែត្រការ៉េនិងសើមទូទាំងប្រទេសបើ 10% របស់ប្រជាករអូ 10% ត្រឹមតែ 10% ធ្វើកន្លែងស្តុកទឹកដោយស្តុកស្រូវអញ្ចឹងណាតែយើងអត់ស្តុកស្រូវទេយើងស្តុកទឹកស្តុកទឹកណាចឹងរកកន្លែងធនាគារស្តុកទឹកមួយកន្លែងវារស្មីវាជះទៅ1គីឡូ4ជ្រុងចា៎បងប្អូនធ្វើឲ្យនៅបងប្អូនជឿឬមិនជឿអឺឬជឿដោយសេចក្តីស្រឡាញ់យកជឿដោយសេចក្តីស្រឡាញ់សោះសិនទៅពីព្រោះវាអត់ទាន់មានអវ័យមកដល់ពិសោធន៍មានតែចាអេមើលទៅសិក្សាការងារនៅប្រទេសតែទស្សនកិច្ចចា៎ហើយបានឃើញច្បាស់ក្រឡែតនឹងផ្នែកថាវាមានវាបានផលពិតប្រាកដបើ 10% របស់ប្រទេសធ្វើកន្លែងស្តុកទុកនោះនឹងទឹកនឹងសើមទូទាំងផែនដីសវណ្ណភូមិរបស់យើងចានេះលោកគ្រូសុំប្រិមត្តឆ្លើយមួយបងសុភ័ណ្ឌថាវរៈអ្ហ្មងលោកគ្រូសួរថាធ្វើជីកអាធនីគេទឹកហើយនៅបើថាហើយហើយអូនេះតតឹង10បដោយ20ចម្រៅ3ម៉ែត្រចាហ្នឹងជីស្រះមែន10ស្រះគាត់ជីស្រះលោកតតឹងអាហ្នឹងក៏ជាធនីគេទឹកដែរចាប៉ុន្តែយើងអាចជួយខ្លួនឯងបានដែរប៉ុន្តែយើងបូមយកមកដាក់ស្រះឧបមាយើងយកទឹកបដាលយកមកដាក់ស្រះរបស់យើងចា៎តែយើងអីឲ្យអីគេវិញយើងឲ្យអីគេវិញយើងត្រូវឲ្យគេវិញណាចា៎យើងឲ្យគេវិញហ្នឹងក៏ដាក់ធ្វើធនាគារស្តុកទឹកធ្វើយ៉ាងម៉េចចា៎អឺជីកដៅជីកដៅហើយយើងដាក់កង់ឡានចាស់កង់ឡានវាយអស់ប្រហែលថា1 5000 10000ទៅកង់ឡានគេចោលហ្នឹងចាដាក់តែ10 20កង់ឡានមកហើយយើងជួយដល់20ទេ2 3កង់ឡានបានដៅហ្នឹងហើយចាអូ10 20ដៅប៉ិនរយៈវត្តឯងចាហើយដាក់អាហ្នឹងហើយយើងមានអាអំពងទីបប្រហែលអំពងទីបធំធំប៉ិនកភុនជើងហ្នឹងដាក់ចំផ្លោះកដាមួយទៅហើយយើងតលែកអាកង់ឡានហ្នឹងចូលលាក់កង់ឡានចូលហើយយើងមាន10ទឹកសុទ្ធចាស់ដែលយើងប្រើហើយហ្នឹងគឺដាក់ទឹកសុទ្ធអឺភាគ3នៃ10ចាហើយមូក្របឲ្យចិត្តហើយបោះចូលទៅក្នុងហ្នឹងទៅហើយគេដូចជា
អឺគេមានកណាត់ស្បៃចាដាក់ដាក់ថ្មអូដាក់កតិចថ្មកតិចថ្មទុយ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 សិនទៅហើយបាំងគេយកកណាត់ស្បៃក្រាលពីលើហើយដាក់អីទៀតអាស្បៃនេះស្បៃមុងហ៎ដាក់អានឹងក្រាលពីលើហើយហើយដាក់ថ្មមកតង់ពីលើទៀតដាក់ថ្មមកតង់ទៀតចាំតិចទៀតយើងឲ្យឃ្លីបទៅក្នុងឃ្លីបABC AB ឬ account របស់ចាអេណាជួយមើលថាស្តុកតិចស្តុកទឹកក្នុងដីធ្វើរបៀបម៉េចចាដាក់កំពុងទីបនឹងចោះប្រហោងដាក់ឡើងមកលើដើម្បីឲ្យវាបឺតអាកាសបងប្អូនយកឡានអាគី03យកមកចាក់ទឹកក្នុងនឹង10ឡានក៏អត់ពេញដែរពីព្រោះវាជ្រាបហើយវាបាញ់ទៅវាជ្រាបវាຕົកទឹកក្នុងដីនឹងបាញ់ទៅ1គីឡូម៉ែត្រ41គីឡូម៉ែត្ររាយង1គីឡូម៉ែត្រណាពាក្យខ្មែរបាទគេអត់យល់ណា1គីឡូ4ជ្រុងអីជុំវិញ1គីឡូម៉ែត្រនឹងគេហៅអីគេចាអឺកណិតសាគេហៅអីជុំវិញរៃយងរៃយង1គីឡូម៉ែត្រ4ជ្រុងគេហៅអីខ្មែរយើងចាខេមរៈយន្តកម្មណាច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 ាកន្លះផ្ទៃហ្នឹងក៏មួយម៉ែត្រការ៉េមួយម៉ែត្រការ៉េទេតែចង់និយាយថាជុំវិញហ្នឹងរស្មីដែលវាជះទៅជុំវិញហ្នឹងចា1គីឡូម៉ែត្រអ្នកជិតខាងបានប្រើអស់ហ្នឹងដូចគ្នាដែរចាតែបើអ្នកជិតខាងធ្វើវាជន់ជន់គ្នានៅក្នុងពាក្យថាធនាគារស្តុកទឹកអឺជឿមិនជឿអត់ដឹងទេប៉ុន្តែគេធ្វើពេលដែលយើងទៅដើរលេងស្រុកថៃយើងឃើញអីមិនបាច់ខែប្រាំងវាខៀវខ្ចីគ្រប់កន្លែងចាហ្នឹងហើយអឺស្រុកខ្មែរយើងកាលណាខែប្រាំងមិនបានវាក្រៀមក្រោះក្រៀមក្រោះគ្រប់កន្លែងជីវិតវាអត់ស្រស់ទៅគ្រូមិញអីគេទៅអីគេកណិតសាស្ត្រស្អីគេមិញរ៉ាយ៉ងរ៉ាយ៉ងគេប្រហែលថាកម្មកម្មចាកម្មរស្មីកម្មរង្វង់ហ្នឹងអូខេអូខេប្លុកតោះអឺដឹងតាជុំវិញអាកន្លែងស្តុកទឹកហ្នឹងវា1គីឡូម៉ែត្របើសិនណាយើងធ្វើអាហ្នឹងចាយើងធ្វើកន្លែងទៀបអឺព្រៀងធ្លាក់មកវាអត់ហូរទៅទន្លេហើយវាអត់ហូរទៅសមុទ្រចាវានៅលើដីរបស់យើងក្នុងខណៈពេលដែលយើងបូមទឹកពីបាតាលយកមកដាក់ស្រះយើងយកមកដាក់ស្រះយើងដើម្បីដាំដើមឈើដាំជីវិតសពគ្រប់ប្រភេទរបស់វាមានផលប្រយោជន៍ខ្លាំងមែនតើចាប៉ុន្តែមកដល់ថ្ងៃហ្នឹងចៃសូមស្នើ innovation មួយដែលពាក់ព័ន្ធជាមួយនឹងដីបងប្អូនដែលអត់មានដីតិចដីទូចដីទូចខ្ញុំច្រឡំមែនដីមិនដឹងទេចាអីដីពេញដីខ្ញុំប៉ុណ្ណឹងមែនទេមែនដីមកបាតដៃនឹងទេគឺដីដែលវាទូចតែហ៊ីលោកគ្រូលោកអស់ហើយនៅយុគនេះលក់ដីចាអូចាចង់ធ្វើអ្នកមានម្ដងចាបានធ្វើអ្នកមានមួយផ្លែតបានផ្លែតអស់លីពេញជំនាន់ក្រោយដែរលោកអស់ហើយតែនៅសល់បន្តិចដែរមិនអត់ទេចាសល់តែផ្ទះដែរតែមិនបន្តិចជីស្រះអស់ដីបាត់ហ่ะចាឃើញអត់កើតហ่ะមិនហ៊ានជីកមានអា innovation មួយដែលអាចនិយាយយឺតៗតែមានអត់ចេញមកទៀតណាចាបងប្អូនធ្វើហៅ MC អត់សួរស្រះចាក្នុងធុងទឹកផ្លាស្ទិកជួយចេះបងបងប្អូននឹងឃើញអូចាធ្វើស្រះលើដីវាជាមានទេអូលោកអ្នកស្ដាប់ជួយ share ផងណែអឺចាចាអរគុណអត់ឃើញច្បាស់ទេរូបហ្នឹងចាអត់ទេនេះគឺជាទឹកលើដីយើងធ្លាប់ឃើញយើងធ្លាប់ឃើញអគេចិញ្ចឹមត្រីក្នុងទឹកទន្លេគេដាក់គេធ្វើគេដាក់ស្បៃហ្នឹងហើយអាហ្នឹងគេហៅអីខ្មែរយើង
អត់អត់ដឹងទៀតណាដឹងត្រូវដឹងឡោចាំត្រីតាមតាមមាត់ទន្លេនេះចាតាមព្រែកតាមអីនេះហើយគេដាក់ស្បៃហ្នឹងឯងគេដាក់អាហ្នឹងក្រាលប៉ុន្តែអាហ្នឹងគេហៅអីដឹងគេហៅអីបងគុំអូខេអឺយើងខ្វះពាក្យប្រើក្នុងភាសាបច្ចេកទេសរបស់កសិកម្មថ្មីថ្មីណាយើងខ្វះពាក្យប្រើខ្លាំងអឺដែលយើងចិញ្ចឹមក្នុងទឹកចា៎បើបើក្នុងឡាយទៅគេប្រាប់ហើយណាក្នុងឡាយក្នុងឡាយក្រុមរបស់យើងហ្នឹងក៏មានអ្នកដឹងដែរបាយចិញ្ចឹមចា៎យើងចិញ្ចឹមត្រីដាក់ក្នុងទន្លេមិនកើតបើយើងមិនប្រើស្បៃខាំងវាត្រូវអត់ទេចា៎អត្រីញវងហើយអត្រីសមុទ្រក៏ដូចគ្នាក្តាមសមុទ្រក៏ដូចគ្នាដែរគេប្រើវាគេចិញ្ចឹមមាននៅក្នុងហ្នឹងដល់យើងទៅក្តាមកែបហ្នឹងគឺចិញ្ចឹមក្នុងហ្នឹងចាចាអឺនេះប្រែមកឆ្លើយថាហ្នឹងគេហៅបាញ់ហ៎បាញ់បាញ់ចាគេដាក់ស្បៃដាក់អីខាំងហើយគេរបៀបຕົកមកប្លង់ហ្នឹងអញ្ចឹងអាហ្នឹងគេហៅបាញ់បាញ់ចាបាញ់អូខេមិនដឹងស្គាល់រលីបងមិនធ្លាប់ឃើញបាញ់ក្នុងទឹកទន្លេត្រូវអត់ទេចាតែឥឡូវមើលបាញ់លើដីគោកវិញមិនចា៎បាញ់លើដីគោកចា៎បងប្អូនបាសជើងការដាំកៅស៊ូមែនចា៎ចា៎មិនចាដឹងទេតែមិនបារម្ភទ្រីភាពទេចាអត់បារម្ភគាត់ទេតែបារម្ភអ្នកតូចតាចចា៎ដែលធ្វើទៅឲ្យគាត់ហីមិនទៅបងគាត់មានទុនបន្តិចមួយគាត់ដាំកៅស៊ូគេឯងឯងដែរដល់ឲ្យកៅស៊ូវាធ្លាក់ថ្លៃនឹងធ្វើម៉េចអលេងអលេងនេះចា៎ឃើញឯងប្រិមិត្តមើលក្នុង live របស់យើងនៅអាខោអីថ្ងៃនេះ share ទៅតមួយគាត់មែនតមួយឯងចាតយើង share ចូល ABC អូមាន share ដែរអូមាន share ដែរ ABC ឡូចាវ៉ោគេ share ហងៃសុំអូមាន share ដែរអាចចំឡងជើងនិយាយអីមិនដាក់ផងមាន share ផងអឺវ៉េគេ share អូចាប់ដាំ upgrade ហើយអូព្រះជាម្ចាស់អឺព្រមត់ចំការអីដែលវាធ្វើទៅវាអត់បានផលឬមួយទៅបីបានផលក៏ដោយបើណាមកជ្រែកនៅចន្លោះរបស់វានឹងយកអាបាងគុកតែលោកគ្រូប្រិមិត្តនេះប្រិមិត្តប្រាប់ថាបែលចាបោះត្រអែលហ្នឹងហ្នឹងប្រិមិត្តប្រាប់ច្រើនគាត់ថាមិនអីគេកាលបាងគុកយើងស្គាល់ស្គាល់បែលទឹកប៉ុន្តែយើងអត់ធ្លាប់ស្គាល់បែលទឹកចា៎អូនៅយើងស្គាល់បែលទឹកប៉ុន្តែយើងអត់ស្គាល់បែលគោកចា៎បែលគោកហ្នឹងគឺធ្វើលើគោកហ្មងចា៎ធ្វើលើគោកឲ្យដូមទឹកបដាយកមកដាក់ហ្មងចិញ្ចឹមកែបចិញ្ចឹមត្រីចិញ្ចឹមអីបានទាំងអស់ប៉ុន្តែសុំម្យ៉ាងកុំដាក់មេជីកុំដាក់មេចំណីដាក់ចំណីធម្មជាតិឲ្យវាណាបីព្រោះបើមិនអញ្ចឹងវាខបត់ជាមួយនឹងពាក្យថាយើងស្បត់ជាមួយនឹងប្រម៉ែធរណីប្រម៉ែគង្គាថាយើងឈប់បំផ្លាញព្រះអង្គទៀតហើយហើយយើងថែទាំព្រះអង្គដើម្បីខ្លួនយើងនឹងឯងចា៎ព្រមត់យកតាអស់បើរាប់ចំការមករធីនៅកំពង់សោមត្រែអំបិលនឹងហើយបើយើងយកចន្លោះកន្លែងមកធ្វើបែលគោកបែលគោកដើម្បីចិញ្ចឹមកង្កែបចិញ្ចឹមត្រីចិញ្ចឹមតើយើងមកផលប្រយោជន៍ប៉ុណ្ណាបើយើងទិញសម្ដេចរួមមកតែម្ដងក៏បានដែរអត់ថ្លៃទេត្រឹមតែក្រម100ដុល្លារ2000បាតអីហ្នឹងយើងទិញបានហើយខ្ទង់10ម៉ែត្រគុណ6ម៉ែត្រអីហ្នឹងទុកបាន5 6ឆ្នាំចា៎បើអត់មានអីទៅប៉ះពាល់វាប្រាទរីរហូតដល់រលួយអាចរហ្នឹងយើងដឹងហើយអាចរអស់ហ្នឹងវាមិនងាយរលួយទេដូច្នោះផ្ដាំទៅអ្នកតូចតាចដែលរស់ស៊ីជាមួយនឹងការដាំដំណាំឲ្យតែវាអត់បានផលប៉ុន្តែក៏មិនព្រមមិនហ៊ានចោលវាព្រោះឆ្នាំខ្លះក៏វាចំណាញ់ដែរចា៎ណាចុះបើយើងដាក់បែលគោកដើម្បីចិញ្ចឹមសពសារសត្វឲ្យតែមានទឹកវាមានជីវិតដែរត្រូវអត់ទេតែយើងចំណេញប្រមាណនេះគឺ
អីខ្លះខ្លះជ្រែកចូលទៅក្នុងដែលចាយធ្លាប់និយាយថាអង្គុយមើលដីរបស់យើងហើយវាស់ចង្អាមមើលយកផលប្រយោជន៍ពីដីយើងនឹងគ្រប់ចំអាមទាំងអស់ប៉ុន្តែដោយធម្មជាតិបើដោយគីមីនឹងគឺបងប្អូនបំផ្លាញពិភពលោកដែលកំពុងតែមានបញ្ហានៅគ្រប់ប្រទេសគ្រប់ទិសទីដែលគេកំពុងតែផ្អើលអូចាប់ឡើងបោកលើកលែងស្រុកខ្មែរយើងអាចផ្អើលតិចជាងគេព្រោះវាអត់មានអ្នកដាស់យើងសង្កេតមើលទៅបើយកស្រីស្រីបញ្ចេញគុលដោះបញ្ចេញអីហ្នឹងគឺឡើងរង្ខេចា៎ ABC និយាយមកព្រឹកហ្នឹងបានមិនដល់200ផងចា៎ចុះគេល្បីបែបលបូតសរងលោកគ្រូយើងល្បីបែបពេញរូបពេញរាងថ្ងៃណាមួយអញលបូតខោដែរចាំមើលឡើងប្រហែលខេកានិកាលោកគ្រូតកណាកត់ឯងខ្ញុំផងអូនោមនៅថ្ងៃកថាឯងមានអនាគតភ្លឺស្វាងជាងនេះទៀតអឺអស់សាច់ហើយនឹងមានអនាគតលោកសាច់នៅជាប់ឆ្អឹងឲ្យរួចថ្ងៃមើលពួកក្មេងក្មេង3នាក់មកសិនមិញគេ live មកប្រែគេបាន 3K ក្មេង ABC វាធ្វើយ៉ាងម៉េចចាអីពូអាយឡាយដែលបាន 3K អត់អត់អើយមកយ៉ាងច្រើន30នាក់ជាងឲ្យដឹងស្ថានៈរបស់ខ្លួនឯងខ្ញុំមិនប្រកាយទេអូហើយគ្រាន់តែមានអ្នកមើលនឹងអស់សាច់ហាពីព្រោះពីព្រោះវាអស់សាច់គ្រាន់តែអត់មានអ្នកមើលចាហើយមិននិយាយទៅចេះគេ3នាក់អឺហើយខ្ញុំតែម្នាក់ឯងចាឡើងនេះឡាយ14នាក់ខ្ញុំចាញ់គេក៏អត់អាចឈ្នះគេ3នាក់បានដែរចាចាឡើងនឹងមិន3នាក់4នាក់តែលោកគ្រូឡើយមើលអ្នកមើលមកអ្នកអឺនឹងនឹងហើយហើយទៅអូឆ្លងនេះលោកគ្រូមែនភ្លេចបើអញម្នាក់ឯងប្រហែលមានម្នាក់មើលចាអូហ្នឹងហើយលោកគ្រូធ្វើអញ្ចឹងដែរត្រូវលីងឡាយមកអញ្ចឹងចាអញម្នាក់ឯងមិញគ្រាន់បើជាងចាហ្នឹងហើយខ្ញុំគិតចឹងដែរហ្នឹងតែឥឡូវពួកយើងចេញហីលោកគ្រូឡាយទៅគេមើលច្រើនចាឯងទៅព្រោះពួកគាត់មកសាលបងថ្ងៃនេះលោកគ្រូសុំបែរទៅចាប់ពួកប៉ាប៉ារ៉ាយូចាអូប៉ារ៉ាយូព្រមិតពួកមកបើយើងមានដីមានទឹកតាពីមុខនឹងបូកជាមួយនឹងកម្លាំងរបស់យើងមិនចាំបាច់ទៅធ្វើការហងចាចាធ្វើតកាយខ្លួនឯងតាមករណីជួយគិតគូរបន្តិចទៅហេតុផលសំខាន់បំផុតនឹងឬសោអាណាប្រើពាក្យថាសែខឹងខ្លាំងហ្មងចាអញមិនអ្នកស្រែទេបើបាទបានទេខ្ញុំមកបានគេនិយាយថាស្រែនឹងឲ្យគឺជីវិតចាចាគឺប្រាប់ខ្ញុំអ្នកស្រែហ្មងមិនចុះដូចប្រៀបសម្បត្តិគេថាខ្ញុំអ្នកស្រែខ្ញុំស្រែលុយអត់ខ្ញុំស្រែទេខ្ញុំស្រែអញ្ចឹងហើយមិនចុះអឺយកអញ្ចឹងវិញទៅយកអញ្ចឹងវិញនេះពើងទ្រូខ្ញុំអ្នកស្រែខ្ញុំអ្នកចំការប៉ុន្តែខ្ញុំបើក Lexus នឹងខ្ញុំមានលុយតលេងក្រៅប្រទេសចាធ្វើបានអត់អ្នកមានដីធំធ្វើជាឧស្សាហកម្មកសិកម្មធម្មជាតិធ្វើបានអត់អ្នកក្រដែលមានដីតិចតូចវោះគ្រប់ចំអាមយកផលប្រយោជន៍ពីដីពីទឹកឲ្យបានចាតែសំខាន់បំផុតគឺថ្ងៃនឹងសម្រាប់ដីស្រុកខ្មែរយើងចាំបាច់ត្រូវតែមានដងបដាលធានាគេសមុទ្រលកំដីតែកំដីសងគេវិញដោយការភ្លៀងធ្លាក់មកស្តុកទឹកឲ្យបានគ្រប់គ្រាប់ទាំងអស់កុំឲ្យហូរចូលទៅលីទៅសមុទ្រចាស្ដាយជួយទឹកសមុទ្រពីព្រោះទឹកសមុទ្រឥឡូវនឹងវាច្រើនលឹះលប់វាលិចលិចលិចខ្ពស់ឡើងខ្ពស់ឡើងមកឡើងដោយសារដោយសារតាភ្នំតកលីតកចាចិត្តពាក់កណ្ដាលផែនដីយាតកដល់អាតកនឹងវាលីទៅវាធ្លាក់ក្នុងទឹកសមុទ្រទឹកសមុទ្រដល់ក្នុងទឹកខ្មៅយើងវាវាទឹកវាកើនឡើងវាកើនឡើងវាកើនឡើងព្រឹកអានេះយើងខូចខាតអ្នកណាគេមានដីនៅមាត់សមុទ្រហ្នឹងប្រហែលតែយ៉ាងតិចទៀតណា
លិចអស់ទៅមើលម្ដងឃើញធំទៅមើលម្ដងទៀតអស់លីងអាអីអីស៊ីធីនេះចាឡុនស៊ីធីឡុនស៊ីធីនេះនៅឆ្ងាយពីសមុទ្រប៉ុណ្ណាឆ្ងាយបន្តិចតា2គីឡូជាង2គីឡូជាងអាឡុនស៊ីធីនេះគេជាវោះចាគេជាវោះគេជាវោះថា30ឆ្នាំទៀតក៏អត់មកដល់កន្លែងឡុនស៊ីធីដែរហ្នឹងហើយណាប៉ុន្តែកន្លែងកាស៊ីណូកើកើនឹងខ្ទេចគ្មានសល់ទេជឿចាអីរកទៀតនៅកណ្ដាលសមុទ្រជីទូទៅលេងអូយសบายទេលេងឲ្យចាញ់លោតទឹកសមុទ្រមកយើងដូចត្រូវយើងនេះចាប់ទុកប្រិមិត្តអង្គុយចង់ហងស្ទងមើលដីរបស់យើងយកចំអាមវោះប្រើផលប្រយោជន៍ពីព្រះម៉ែធរណីរបស់យើងឲ្យបានគ្រប់ចំអាមហើយប្រិមិត្តនឹងរស់នៅដែលស្រួលដោយមិនខ្លាចមិនបារម្ភពឹងទ្រូងនិយាយខ្ញុំគឺអ្នកសែមែនតាប្រិមិត្តល្មមគាត់កណាប់ក្រោយផ្ទះយើងហីមានអីជាច្រើនទៀតចាអីនឹងជំរាបជូនទៅម្ដងបន្តិចអំពីinnovation របស់កសិកម្មថាគេធ្វើយ៉ាងម៉េចខ្លះអីខ្លះហើយមានសេចក្ដីសុខជាមួយនឹងកសិកម្មបើមិនបានផលប្រកបមិនមែនដុកទ័រនៅប្រទេសថៃគេត្រឡប់មកធ្វើអ្នកស្រែវិញទេនេះគឺជាអ្វីដែលសំខាន់បំផុតរបស់ជីវិតពិតប្រកបរបស់យើងចាប់តាំងពីថ្ងៃនឹងតទៅចាំទុកថាប្រម៉ែគង់គៀនិងប្រម៉ែធលនេះគឺជាជីវិតរបស់យើងដាំដើមជីវិតពីឥឡូវនោះទៅចាលោកគ្រូសុំមួយសិនលោកគ្រូមិនសម្រាប់នេះពីខាងបងប្រទេសមកប្រាប់ឈ្មោះប្រាប់អីទាំងអស់និយាយតែមួយម៉ាត់ទេថាអកលលោកគ្រូចាអីមែនតើដែរកំពុងតែឲ្យប្រជាប្រដ្ឋខ្មែរបើយើងគឺងាកមកចាប់អារម្មណ៍តាក់ទងនឹងការធ្វើស្រែចម្ការនៅក្នុងដីរបស់ខ្លួនឯងវិញព្រោះអីគាត់ប្រាប់ថាគាត់ពេលជិះទៅដល់សុកសែម្ដងមានអារម្មណ៍ថាវាស្ដាយលោកគ្រូដែរប្រជាប្រដ្ឋបើយើងគាត់ຕົកដីចោលអ្នកគាត់គាត់ចំណែស្រុកចេញទៅធ្វើការនៅក្រៅប្រទេសចាចាហើយគាត់សប្បាយចិត្តមែនតើពេលដែលបើក ABC មករាល់ថ្ងៃលោកគ្រូនិយាយតាក់ទងនឹងកសិកម្មអរគុណពូម៉ាក់នេះគឺពូម៉ាក់ប្រកាសរបស់ចាអេយ៉ាងណាក្ដីយើងកំពុងរៀបចំច្រកក្របក្រញូងចាមែនណាមកវិទ្យុ ABC នៅទៅ ABCX យើងមានក្របក្រញូងចែកណាដូចជាមកថង5គ្រាប់មកយកទៅបដោះខ្លួនឯងចាឬមួយអ្នកណាដែលចូលចិត្តស្រួលណែខាងគ្រូដែលគេបង្រៀនកសកម្មនៅវិទ្យុ ABC នឹងគេកំពុងតែបដោះក្របក្រញូងរាប់ម៉ឺនដើមដើម្បីអានឹងទឹកលក់ចាលក់តែទៀតវិទ្យុរបស់យើងពោពេញទៅដោយកូនឈើបៃតងចាអឺកូនឈើសាក់កូនឈើកញ្ញូងកូនឈើកុកគីកូនឈើអីដែរខ្ញុំបេងហ្នឹងហើយដើម្បីឲ្យបងប្អូនដាំនៅដីរបស់ខ្លួនឯងទោះបីអត់បានមួយឆ្នាំទៅម្ដងរឹតតែល្អតែទៅម្ដងងាប់អូប៉ប៉ាណានៃបាត់ប៉ាណានៃហើយមានសេចក្ដីសុខប៉ុន្តែប្រើពេលមួយឆ្នាំសិនដើម្បីថែទាំវាដាក់ថែទាំវាឲ្យដាក់ចោលក៏បានដែរចាឬមួយអាចមានក្រុមការងារមួយក្រុមគឺដើរថែទាំដើមឈើរបស់អស់លោកមួយខែម្ដងអីចឹងណាវាអាចមានធីមអញ្ចឹងគេធ្វើការអញ្ចឹងណាមានអីដែលថ្មីអូវាល្អមកពេកណាស្រាប់តែយូយូក៏តែដើរលេងម្ដងអូយតំណាំក៏ស្អាតអីក៏ស្អាតមន់ក៏មានប៉ងក៏ចាន់អើយអាប៉ងឌីអាប៉ងស៊ីឌីដាស៊ីឌីដាចាស៊ីឌីដាចាញ៉ាំប្រាប់ឲ្យកាច់ឲ្យអ៊ីនទ័រទៀតទៅស៊ីឌីដាតាក់ស៊ី brand នេះមើលស៊ីឌីដាតាក់ស៊ីមកអាដាកំចេញដាស៊ីឌីដាហើយចេញដានឹងខ្មែរហើយចេញស៊ីឌីដាស៊ីឌីដាអាយឺណមតោអាឈីណមតោដូចឯដូចឯអឺយល់ទេទយរអឺញោមចាញោមចាតាឌឺវ៉ាន់ឈន់សាករាអូឈីតអាយឺតាមកហើយលោកបងគាត់ហើយចាបងស៊ីឌីដាបងមាន់មែនបងគាត់ទេណាបងមាន់បងទាគាត់យើងមកលក់នៅមុខម៉ានេះចាសាញ៉ាំមើលយ៉ាងម៉េចសាញ៉ាំមើលអីថ្ងៃហ្នឹងប្រាធូមកទៀតប្រាធូមកថ្មីជួយហើយមកថ្មីចាតែមកដល់ចាលោកគ្រូគេមកគេកក់អង្គកណ្ដាល
គេកក់ទាំងក្តាមហើយទាំងក្តាមកំងអបានលោកគ្រូសុខហើយទាំងថៃទៀតខ្ញុំមានម៉ួយម្នាក់លោកគ្រូគាត់តិចម្ដងដល់ប្រអប់គាត់យកផ្លាស្ទិករឹងហើយគាត់យកទៅអូស្ត្រាលីគាត់ផ្លាស្ទិករឹងហើយគាត់ដាក់យកទៅអូស្ត្រាលីទៀតអូយចាឡើយនិយាយមែនតើតែលោកគ្រូបងប្រហ្នឹងគាត់មានសប្បកម្មឃ្លាំងកណាត់មួយនៅផ្លូវ598យកទៅយ៉ាំមិនក៏យកទៅដល់ចោលវាមិនបានវាឆ្ងុយអញ្ចឹងចាគាត់ថាញ៉ាំនៅនេះឆ្ងាញ់ហើយដល់ពេលគាត់ឡើងទៅនោះទៅគាត់តែងដល់ប្រអប់ឡើងទៅគាត់ថាយកទៅឲ្យបងប្អូនគាត់នោះញ៉ាំធម្មជាតិគឺវាឆ្ងុយហើយវាដូចបោះត្រាក្នុងបេះដូងអញ្ចឹងចា signature របស់នេះចាដបងកាត់ឲ្យព្រមមិនថាអីនេះដបងឡើងប្រែមកជាបាគូអូវាអីអា7ហ្នឹងហើយណែគេឡើយអូលោកគ្រូមកគាត់ទៅដឹកទៅដល់លេងដឹកទៅដល់ព្រមកតែព្រមអើអាយយកត្រៃលក់នៅសា11,000 ហ្នឹងខ្ញុំមិនលក់ឲ្យមិញហ្នឹងហ៎ខ្ញុំថាអ្នកមិញភ្លក់សិនហើយដល់ពេលគាត់ភ្លក់ហើយខ្ញុំបាត់គាត់ពីថ្ងៃអត់ឃើញតែវិញខ្ញុំតែទៅសួរអ្នកមិញមិនអីអូយហើយចោះត្រៃអីក៏សាច់អីវាតុនហើយវាឆ្ងុយនេះគឺរបស់ធម្មជាតិនេះគឺរបស់ធម្មជាតិមកសាកមើលថ្ងៃហ្នឹងមកមែនមកហើយលោកគ្រូមកហើយមកហើយខ្ញុំយកទៅដល់ហាងខ្ញុំហើយហាងនេះមានអីចាតែទៅសោះ16,000ទៅបាត់បងរបស់ស៊ីឌីដាដូចបងគាត់ផងផងអើបងមាន់ទៅជាផងបងមាន់ណែយល់ហ៎បងទៀបងទៀបងមាន់បងទៀបងទៀឲ្យបងកងានខ្ញុំសាក់ស្ងោឲ្យគ្រូវិញបងកងានអត់ទេទៅឯងទៅភ្យោអត់ដល់ទេអត់លុយអូយបងសោះអត់ទេបងកងានអត់ទេតែបងមាន់បងទៀបងទៀបានហ៎គឺបងមាន់តែញ៉ាំតែអាបងវិជាសាស្ត្រហ្នឹងសាក់មកញ៉ាំបងធម្មជាតិមើលតែអូយវិជាដាបងស៊ីឌីហើយបើសិនណាជាទូទាំងប្រទេសអញ្ចឹងមាន់ដើម្បីយកតែបងវាមិនបាច់ទៅសម្រាប់វាទេណាមួយថ្ងៃយើងត្រូវការប្រើបងប្រហែលនេះក៏30លៀន30លៀនក្របម្នាក់2ក្រប2ក្រប30លៀនក្របមួយថ្ងៃតែយើងយកអា product អានឹងផលិតជូនឲ្យប្រជាពលរដ្ឋទូទាំងប្រទេសគ្រប់គ្រាន់ហើយនៅទាំងអស់ចាទិញពីគេទាំងអស់បងប្អូនត្រឡប់ទៅអញ្ចឹងមកយកពងក៏បានដែរមិនចាំបាច់យកមិនចាំបាច់យកសាច់នេះទេគាត់នៅតែមានជីវិតរងស្រួលមាន100មាន់ពងមួយថ្ងៃ70ក្របចាយកទៅណាអស់ហ្នឹងហើយយើងមានរបៀបស្លឹកតយយើងមិនដឹងលឺមិនដាក់ប៉ុតចេកដាក់ចេកលេងវាចោលឲ្យឆ្ងាញ់ធ្វើតិចទៅបងប្អូនចេញមកគឺបងឆ្ងាញ់បងឆ្ងាញ់បងបរិសុទ្ធមិនមែនបងមានជាតិបងបរិសុទ្ធបងចាំសម្រាប់អាមនិតសម្រាប់សម្រាប់អាមនិតដល់និយាយរឿងពងវាចង់សម្រាប់លោកខ្ញុំគាត់បន្ថែមខ្ញុំគ្រូចេះលីងតតអត់និយាយរឿងពងវាទៀតសម្រាប់រហូតបងយើងសម្រាប់សម្រាប់អត់ចាសម្រាប់លោកគ្រូចាអត់ក៏លើសម្រាប់អញ្ញាសម្រាប់បន្តិចសិនខ្ញុំបတ်ហីបတ်មិនសោះអស់ហើយអត់ទេចាំវាក្រោយចាំជួនឥឡូវខ្លីអញ្ចឹងវាដូចអត់កើតចាំវាក្រោយចាំចាប្រិមិត្តស្ដាប់ឥឡូវយើងសុំប្រែអញ្ញាសម្រាប់បន្តិចសិនជួបលោកអ្នកនៅវគ្គក្រោយជាបន្តទៀតប្រិមិត្តមកលេងម៉ាតបើ Visual ABC យើងមានលក់ផលិតផលច្រើនណាសម្រាប់ផលិតផលនាំចូលពីថៃជាពិសេសគឺថ្ងៃនេះចាចុះបើគាត់តែលោកគ្រូចេញតែបាត់ធ្លាក់មកនៅធ្វើកាយសិបយូរហ្នឹងចាគ្រូថាតែម្នាក់មើលតិចអស់សាចៃវាមិនដែរឡាចាចៃឃើញផេកទូទាស់គេឲ្យឃើញសម្ដេច LINE សឹងមានអ្នកមើលថាសម្ដេចអស់សាច់ដែរចាហ្នឹងហើយនិយាយលេងហ្នឹងណាចៃហាងខ្ញុំនិយាយវាគ្មានអីទេជាការប៉ិតតែការប៉ិតគឺតោះតែខ្ញុំប្រកាសលេខព្រោះលេខខ្ញុំវាប៉ិតមែនតែតែឯងខ្ញុំនិយាយទៅវាមិនសូវជាការប៉ិតប្រមាណទេប្រហែលតែស្ដាប់ធ្វើអីណារឿងអស់ល្អផងចាហ្នឹងហើយឥឡូវយើងសូមសារៈបន្តិចសិនជួបគ្នានៅវគ្គក្រោយក្នុងកម្មវិធីទទួលបានការបឋមពីកងហ្វូឡុងដៃលោកមហា9និងប្រេងម៉ាស៊ីនម៉ាអារ៉ា